អត់នេះដៃនេះ អត់មានទាំងអស់ស្វ័យកើតកើតបន្លែនៅ store ស្អីបងប្អូននៅ San Francisco ល្អមែនតើខ្ញុំអូយមើលនេះកូនស្ពៃតិចតួចល្អខ្ញុំប្រហែលជាទៅផ្ទះវិញទិញអាហ្នឹងខ្លះយកទៅឆាញ៉ាំOkay ខ្ញុំអូមានសរសៃគួរទៀត my god នេះខ្ញុំមិនដែលឃើញមានទេនៅខាងខ្ញុំណាអូយសរសៃហោះឡង្តាវហើយធូធូទៀតស្រស់មែនតែននេះស្ពៃកញ្ញាញ់ Is that okay? I know A lot of people have that. A lot of people have that. អឺអូនសាឡាត់អីច្រើនណា Oh, you not, you kind of go out first. Maybe. អូមានតកូនទៀតបងប្អូនអូយមានច្រើនណាអីអី fresh ខ្ញុំអូយស្ពៃក្តោបក៏ស្រស់ដែរ You kind of go out. Let me. You can stay. Yeah. This is the only Yeah, I pay something a little bit. I go out. Is a psychiatric registered service dog. Whatever. នៅនោះមាន seafood មានអីច្រើនណាស់នៅនោះបងប្អូនចាឃើញទេគ្រឿងអឺខ្យងសមុទ្រអីណានៅនេះគេស្រស់ទាំងអស់ហ្នឹងហើយមានតាពាំងមានអីលក់ទៀតអូយខ្ញុំ តាពាំងមកស្រុកចិនមកពីណាឯនេះយេខ្ញុំឃើញទេមានសក់មានអីស្រស់ស្រស់ហ្នឹងយ៉ានេះអានោងអានោងក៏ស្រស់ដែរបងប្អូនស្រស់ជាងខាងនៅ Texas Houston នេះនឹងគេយកពីណាមកឲ្យស្រស់ឲ្យតឡាចក៏ស្រស់ដែរយ៉ាអានេះឃ្លោកវ៉ាវឃើញទេខ្ញុំមកដើរលេងនៅអី Houston នេះឲ្យចូលញ៉ាំស្អីមកនៅហាងរបស់វៀតណាមឆ្ងាញ់ណាស់ម្ហូបចិនខ្ញុំ order ម្ហូបចិនណាណាគេមើលទៅផ្ទះរៀនធ្វើតាមគេគេបំពងសង្គមមិននេះស្ដាយម្ដងឃើញទេមានទាំងអស់អានេះ store ស៊ីបងប្អូន Houston នេះមកដល់សបោ store ស៊ីមែនតើមែនទេហើយនេះស្ដែកស្ដែកយើងអានេះក៏មានដែរឃើញទេយ៉ាអឹមកូនស្ពៃតិចតួចអីមកកណោស្ដែកគួរហើយខ្ញុំឲ្យបងប្អូនមើលបន្តិចលេងលេងទៅហើយច្រថាវនេះមកពីចិនហើយខ្ញុំរកមើលផ្លែឈើខ្ញុំយកកន្ត្រកមួយសិនតែអីប្រហែលជាខ្ញុំទៅផ្ទះវិញហើយមើលទៅបើខ្ញុំទៅផ្ទះវិញខ្ញុំអាចទិញបន្លែអស់នឹងបានតែដាក់ក្នុងឡានក៏វាអត់ខូចដែរអានេះម្ហូបចិនណានេះកញ្ឆាយអីក៏មានដែរផ្សិតស្រស់ស្រស់ច្រើនអូមានយងចេកទៀតមកថ្លៃយងចេកហ្នឹងថ្លៃមិនទៅខ្ញុំប្រហែលអានេះគឺពូគោទឹកផុកអីមានអីគេអានេះដឹងក្តារដឹងលពាំងខ្ញុំអត់ស្គាល់សោះក្តារតាមមើលយ៉ាអូមានអីស្រស់ស្រស់ច្រើនណាស់នៅនេះនេះកៅឡាក់ឲ្យកមើមឈូកនេះអឺដូចមើមអីគេអត់ស្គាល់សោះអឺមាននឹងម្រះទៀតនេះនៅនោះអត់មានម្រះហូបទេអូអានេះនៅ Texas មានស្រស់ចឹងទេណាពោតប្រាំងនេះឥឡូវខ្ញុំយកបាក់ខ្ញុំទៅយកកប្រក់តិចធ្វើអីដាក់មួយអឹមអូកប្រក់នេះធំហ៎អា okay អូចេះហើយចឹងនិយាយតែមកផាត់លុយទៀតអូមកផ្លែត្រឡប់ញ៉ាំក្រូចចាអូត្រេនត្រេនកកងត្រេនកកអឺនៅសល់អីគេប្រហែលដុល្លារមួយខោអត់ដឹងទេអត់ញ៉ាំត្រេនអូវាអត់ស្រស់វាអត់ស្រស់ទេមកនេះស្អីខាងគ្រឿងកកកអីគ្រឿងប្រហិតគ្រឿងអីប្រហិតក្តោងប្រហោងក្តិតអីនេះចា store និយាយទៅ store នេះទូចតែលក់ស៊ីរបស់ស៊ីទាំងអស់ខ្ញុំមករកតែផ្លែឈើទេបងប្អូនណាមករកផ្លែឈើទៅលក់ផ្លែឈើស្រស់អីមក។ ខាងអាស៊ីយើងប្លែកមាត់អីចឹងណាវាហូបផ្លែឈើអាកាំងនេះផ្លែប៉ោមសម្រាប់អាកាំងទេគ្រឿងគ្រឿងកំប៉ុងញ៉េមកពីថៃមកពីអីហ្នឹងក្នុងកណោពងទាសាច់អឹមអានេះចេកពងមាន់ខ្ញុំអត់យកទេចេកនេះហ្នឹងយ៉ាត្រាវនេះចេកណាំវ៉ានេះអាចេកនេះថ្លៃណាស់នៅហ្នឹងយ៉ាចេកណាំវ៉ាខ្ញុំអត់យកទេផងផងខ្ចីនេះយ៉ាដំឡូងខ្ញុំប្រហែលជាដំឡូងនេះថ្លៃណាស់ប្រាំអូមានត្រាវទៀតខ្ញុំប្រហែលជាទិញត្រាវនេះមួយយកទៅធ្វើនេះញ៉ាំពេលឆ្លងឆ្នាំមកទៅឆ្លងឆ្នាំនៅផ្ទះបងត្រាវនឹងដាក់ស្ករញ៉ាំម្ដងមើលយើងធ្វើអាស្អីគេនោះហ៎បងប្អូនកាត់ក្បាលក្បាលចេញអស់ណាស្រួលហើយយកមួយអាណាធំជាងគេចាស់យកនេះណាយកនេះចាស់ស្រួលចឹងអល្ពៅក៏មានដែរណាយ៉ាអូពលខៃដែរថ្លៃណាពលខៃនេះមានលក់សសវ៉ាវនេះខ្ញុំត្រូវការខ្ញីហើយនេះអដីល្មៀតល្មៀតប៉ុណ្ណេះ3ដុល្លារជាងបងប្អូននេះ4ដុល្លារនេះល្មៀតប៉ុណ្ណឹងតែនៅបើនៅផ្ទះដុំផ្ទះខ្ញុំវិញប៉ុណ្ណេះប្រហែលជា10ដុល្លារល្មៀតហ្នឹងញ៉េខ្ញុំគួរតែយកវាមួយខ្ញុំយកទៅទុកស្លផ្ហាឡអីយកនេះសិនខ្ញីសិនព្រោះខ្ញីនៅនោះអត់មានអាខ្ញីអញ្ចឹងទេខ្ញីពិបាកញ៉ាំខ្ញុំត្រូវការខ្ញីយកទៅទុកគ្រាន់នេះឆាផ្ដិតហើយមិនឲ្យឆាខ្ញីឲ្យកូនចាំដាក់ថង់ក្រោយដាក់វាចឹងសិនអឺដាក់វាចូលថង់មកដើរលេងមកទិញម្ហូប shopping ទៀតខ្ញុំខ្ញីនៅនោះវាមានតែខ្ញីទូចទូចវាមានខ្ចីធំចឹងហើយពិបាកហាន់សបកហើយខ្ញុំចូលចិត្តញ៉ាំធ្វើឆាខ្ញីញ៉ាំហ្មងទិញវាច្រើនតិចហ្មងឯងអាធំធំចឹងដូចខ្ញីស្រុកខ្មែរយើងចឹងណាបើគេយកពីចិនមកយ៉ាងម៉េចដឹងខ្ញីដាំនៅចិនក៏ដឹងខ្ញុំយកអាណាធំធំស្រួលហាន់ចឹងណាហ្នឹងហើយទុកដាក់ប្រអប់ហើយដាក់ចូលវាកកចឹងហើយយើងហូបបានស្រួលនៅនោះវាអត់មានអាខ្ញីចឹងទេយ៉ាអានេះល្អអត់ទេយកអាណាទៅស្រួលបកអីខ្ញុំយ៉ាចឹងទៅបាននេះនឹងគ្រាប់ក្តោកោណាទៀតគ្រាប់ក្តោកោណាបងទៅយកនេះទៅចេះយកសំដែកនេះហ្នឹងនេះកូនស្ពៃទូខាត់ណាខ្ញុំយកទុកឆាទៅចង់អានេះអីក៏ឆាឆ្ងាញ់ដែរកូនស្ពៃដាក់ទៅពេលខ្យងទៅទៅឯងហ្មងណាណាយកទីនេះខាត់ណាទៅទូនេះឆាឆ្ងាញ់យ៉ាប៉ុណ្ណឹងបានហើយបានមកកឆែកអឺស្ពៃកោះក៏មានដែរនៅនោះអត់មានទេនេះស្ពៃកោះឃើញទេទីនេះទីនេះអាស្ពៃបង្គោលនេះអានេះយកធ្វើទឹកគ្រឿងនេះឆ្ងាញ់ឃើញទេខ្ញុំអត់យកស្ពៃខ្មៅស្ពៃអីកណោស្ពៃសហូបផ្លែឈើអត់មានផ្លែឈើមានអាផ្លែឈើអញ្ចឹងបងស្រីអីខ្ញុំអត់ញ៉ាំអត់មានទេអត់មានផ្លែឈើពិសេសហង។ មានក្រូចសេរីចកានេះអត់ញ៉ាំទេបើសៅមកជួមកហើយយ៉ាអានេះ TV នេះអត់ញ៉ាំទេបន្ទឹមនេះក៏អត់ញ៉ាំដែរនេះមានត្រឡប់ធំធំនេះចតអត់ញ៉ាំទេត្រឡប់នេះនោះអត់ទេអត់មានផ្លែឈើហងខ្ញុំបន្លែទេបានណាគិតលុយប៉ុណ្ណឹងទៅហើយអឺយ៉ាអូនចង់ទៅមើលត្រីហ៎ឲ្យមកមើលត្រីណានេះសក់ក្បាលត្រី salmon ណាត្រីធំធំអា buffalo ឯហ្នឹងគេរើទុកអស់ហើយ okay អើគ្រឿងសមុទ្រវាខ្លះមកពីយួនមកពីចិនដែរអាដែលនេះតាមសសអីហឹមបោះបានណា Where check out? Check out នៅណាមកដើរលេងមកដើរលេងមកទិញមកហូបចឹងទៅអត់ទេមេវាតិចខ្មៅដាក់មកបានអូកន្លែង check out មកឃើញផ្សារនេះខ្ញុំអត់ដែរមកទេនៅនោះអត់មានទេផ្សារហ្នឹងឈ្មោះស្អីគេ Ego មិន check to go វាមានធ្វើខ្ទឹមលក់មកនេះខ្ទឹមនេះមកចិនណាខ្ទឹមខ្មៅគេដាក់ខ្ទឹមលក់នេះចិនAre you open? Oh. បានហើយខ្ញុំលើក Should I put all with the bucket? No? Huh? You don't take it out, right? I'm sorry. Okay. Can I leave somewhere? Oh. Much. 17ដុល្លារ Something. 17ដុល្លារជាង What's that? You ready? Please sign your name. Sign it. No. Medio frío. And yeah. Thank you. I'm gonna put only one there. A bit better. Oh, thank you. អូយធ្ងន់ Alright. អូបានឡើងមកថងឃើញទេខ្ញុំ shopping តនេះចិនទាំងអស់បងប្អូនម្ដុំនេះហូបមកជួរហ្នឹងបើកឡានឡើងមកឆ្ងាយហើយសិតតែហាងចិនហាងវៀតណាមហើយដូចជាដឹងមានខ្មែរអត់ទេខ្ញុំមករកខ្មែរមិនឃើញគេថាមានខ្មែរបើកហាងនំដំណាត់បើកអី restaurant អីច្រើនដែរប៉ុន្តែខ្មែរយើងភាគច្រើនអត់ដាក់ខ្មែរទេដាក់អឹមដាក់ចិនដាក់អីចឹងណាសម្រាប់កូនខ្មែរកាត់ចិនយើងហ្នឹងបើកហាងហ្នឹងហើយអីចឹង design មកហូបចិនអីចឹងយកខ្មែរចិនមកហូបខ្មែរចិនហើយនឹងថៃវៀតណាមអីស្តៀងរៀងគ្នាហ្នឹងមានហាងស៊ុបហាងកាទៀវអីចឹងទៅយ៉ាហ្នឹងឯង okay បានហើយបានខ្ញុំឃើញស្ពៃស្រស់កូនស្ពៃខ្ញុំយកចូលចិត្តយកទៅឆាប្រេងខ្យងហូបបន្លែទៅទេហ៎ហ្នឹងហើយទិញចឹងនៅនោះខ្ញុំមានដែរតែទៅឆ្ងាយខ្ញុំខ្ជិលទៅ។ ពួកគេលោស្អែកកន្សែងខ្ញុំត្រឡប់ទៅផ្ទះវិញវានៅស្រស់ឡើយអីទេបាទតែឆ្លងឆ្នាំនៅផ្ទះហ្នឹងមកទៅពួករក fan ខ្មែរអត់ឃើញអីមួយហងអត់បានអ្នកណាជួបខ្មែរអីមួយទេខ្ញុំមកនេះហ៎។ Okay បានហើយបងប្អូនខ្ញុំដើរទៅឡានវិញ។